កបាលបានបញ្ជូនជនសង្ស័យម្នាក់រំលោភកូនស្រីចុងជាអនិច្ចជនទៅសាលាដំបងខេត្តខេត្តបន្ទាយមានជ័យជនសង្ស័យម្នាក់ចាប់រំលោភកូនស្រីចុងបានសម្រេចម្ដងលើកទី2ជាប់ខ្នោះព្រោះម្ដាយភញាក់ទាន់ផ្អើលឆោឡោទាំងយប់ប៉ណ្ដឹងឲ្យនគរបាលចាប់ខ្លួនហើយហេតុការណ៍នេះបានកើតឡើងនៅវេលាម៉ោង1យប់រំលងអាធ្រាត្រថ្ងៃសៅរ៍ទី10រោចខែមិញឆ្នាំឆ្លូវត្រីស័កពុទ្ធសករាជ2565ត្រូវនឹងថ្ងៃទី26ខែកុម្ភៈឆ្នាំ2022ដែលស្ថិតនៅភូមិជោគជ័យឃុំអូបីជាន់ស្រុកអូជ្រៅខេត្តបន្ទាយមានជ័យហើយបើតាមលោកវរៈសនីឯកសេះវិបុលអធិការនគរបាលស្រុកអូជ្រៅបានឯងថាជនសង្ស័យមានឈ្មោះស៊ុនពេជ្រភេទប្រុសអាយុ39ឆ្នាំដោយរស់នៅភូមិជោគជ័យឃុំអូបីជាន់ស្រុកអូជ្រៅខេត្តបន្ទាយមានជ័យហើយជននេះបានធ្វើសកម្មភាពចាប់រំលោភកូនស្រីចុងរបស់ខ្លួនដែលមានឈ្មោះពោសយោអាយុ13ឆ្នាំដែលរស់នៅផ្ទះជាមួយគ្នាលោកអធិការបានបញ្ជាក់ថាក្រោយពីទទួលបណ្ដឹងពីស្ត្រីជាម្ដាយនិងក្មេងស្រីរងគ្រោះកំពុងនគរបាលរដ្ឋបាលឃុំអូបីជាន់បានចុះទៅឃាត់ខ្លួនឈ្មោះស៊ុនពេជ្រជាឪពុកចុងមកសាកសួរហើយនៅចំពោះមុខសមត្ថកិច្ចជនសង្ស័យបានសារភាពថាខ្លួនពិតជាបានធ្វើសកម្មភាពចាប់រំលោភកូនស្រីចុងរំលោភពិតប្រាកដមែនហើយលើកទី1រំលោភបានសម្រេចនិងលើកទី2ម្ដាយនាងភញាក់ទាន់ហើយក៏ប្តឹងនគរបាលឲ្យចាប់ខ្លួនតែម្ដងហើយលោកស្រីឧត្តមសេនីយ៍ត្រីឌីសុជាតិស្នងការរងទទួលផែនការងារប្រឆាំងការជួញដូរមនុស្សនិងការពារអនិច្ចជននិង gender បានបញ្ជាក់ថាផ្អែកតាមបណ្ដឹងរបស់ម្ដាយនិងការបំភ្លឺពីក្មេងស្រីរងគ្រោះព្រមទាំងចម្លើយសារភាពជនសង្ស័យឈ្មោះស៊ុនពេជ្រត្រូវកម្លាំងនគរបាលជំនាញការិយាល័យប្រឆាំងការជួញដូរមនុស្សនិងការពារអនិច្ចជនបានរៀបចំសំណុំរឿងបញ្ជូនទៅសាលាដំបងខេត្តបន្ទាយមានជ័យនៅថ្ងៃទី28ខែកុម្ភៈឆ្នាំ2022នេះដើម្បីចាត់ការបន្តទៅតាមនីតិវិធីច្បាប់ផងដែរ។